បងប្អូនជាទីស្រឡាញ់ពីពូជាដែលយើងបានផ្សាយពីវិហារសន្តយូសេហ្វផ្សារទូចភ្នំពេញបានជប់ហើយបន្តិចទៀតខ្ញុំឲ្យប្រេពូសម្រាប់បងប្អូនទាំងអស់ដែលកំពុងមើលយើងតាម Facebook តាម YouTube និងតាមមជ្ឈបាយនានាយើងដឹងហើយពីខែយ៉ាងយូរណាស់ដើម្បីធ្វើរបៀបនឹងទោះជាខ្ញុំសង្ឃឹមបងប្អូនដូចជាលោកឪពុកបងស្រីបានស្ដាប់ធម៌ទេសនាខ្ញុំថ្ងៃនេះខ្ញុំគិតថាជាពេលវេលាសម្រាប់លោកឪពុកទាំងអស់ឲ្យរៀបចំបញ្ជាឈ្មោះយ៉ាងច្បាស់នៃគ្រីស្ទបរិស័ទរបស់យើងដើម្បីមើលតើគ្រីស្ទបរិស័ទណាចូលវិហារខ្លះតាមវែងយើងអាចរៀបចំមួយថ្ងៃ10នាក់មួយឆ្នាំមួយថ្ងៃ10នាក់បើសិនបើយើងទុកសេរីភាពយើងមាន4-5នាក់ដដែលដោយសារមានគ្រីស្ទបរិស័ទមួយចំនួនគេដដែលគេមកល្អណាស់ប៉ុន្តែផ្សេងអត់ដែលមកដោយសារមានឱកាសដោយសារយើងអាចជួបតែ5នាក់6នាក់7នាក់ដូច្នេះខ្ញុំគិតថានេះជាពេលវេលាដើម្បីរៀបចំបញ្ជាឈ្មោះនៃព្រះសាគមនីមួយគ្រីស្ទបរិស័ទយើងហៅ4នាក់10នាក់ជួនកាលគ្រួសារមួយដែលកូនឪពុកម្ដាយតាយាយគ្រីស្ទបរិស័ទអញ្ជើញលោកឪពុកដើម្បីអភិពូជាតាមផ្ទះបាទយើងអាចគិតផ្សេងដោយសារប្រសិនបើ1ខែ2ខែ3ខែទៀតរបៀបនឹងខ្ញុំខ្លាចមិនខ្លាចទេដូចខ្ញុំនិយាយមិញជីវិតរបស់យើងជាគ្រីស្ទបរិស័ទដូចជាស្វិតអត់ប្រកាយស្វិតកុំឲ្យយើងយល់ច្រឡំបាទដូច្នេះយើងត្រូវការសម្រួលដោយគោរពច្បាប់ពីក្រសួងសុខាភិបាលជាដើមនិងគោរពច្បាប់ពីរដ្ឋាភិបាលកម្ពុជាទាំងមូលប៉ុន្តែយើងអាចសេរីខ្លះដូចយើងឃើញនៅតាមប្រជុំរដ្ឋនិងប្រជុំដែលមានប្រចាំនៅរដ្ឋសភាព្រឹទ្ធសភាឬកន្លែងផ្សេងយើងមានម៉ាក់យើងនៅឆ្ងាយពីគ្នាយើងគ្នាតិចយើងអាចធ្វើខ្លះប៉ុន្តែសំខាន់បញ្ជាឈ្មោះដើម្បីហៅគ្រីស្ទបរិស័ទខ្លះកុំឲ្យខ្លះផ្លេចខ្លួនអស់ហើយជាពិសេសក្មេងៗយុវជនក៏ថាអត់អីទេដោយសារយើងវេជូនយើងកុំច្រឡំដើរលេងអស់ហើយបងប្អូនជាទីស្រឡាញ់ខ្ញុំ6អាទិត្យខ្ញុំអត់មកភ្នំពេញខ្ញុំធ្វើដំណើរយប់មិញលើកទី1 6អាទិត្យដែលខ្ញុំនៅភូមិពេលខ្ញុំមកដល់ភ្នំពេញមកសាមិញភ្នាក់ផ្លូវក៏ស្ទះមហាកំពូលមនុស្សពេញផ្សារពេញផ្លូវដើរលេងសប្បាយអីពេញអស់ហើយខ្ញុំភ្នាក់គាត់គុំរស់នៅក្នុងភូមិស្ងៀមស្ងាត់6អាទិត្យមកសាមិញភ្នាក់ដូច្នេះយើងត្រូវតែរកមេជបាយយើងមិនអាចជួបគ្នាចម្រុះពីចម្ងាយអីអត់ល្អប៉ុន្តែអាចមានក្រុមនៅក្នុងភូមិមួយយើងគ្នាប៉ុន្មាននេះឲ្យគិតទៅនឹងថ្ងៃនេះជាលើកទី1នៅក្នុង6អាទិត្យដែរដែលខ្ញុំមកធ្វើពីពូជាអង្គុយលើកៅអីខ្ញុំដោយសារនៅក្នុងភូមិភ្នំពេញកៅអីលោកអភិបាលគឺនៅទីនេះអត់មាន2ទេមានតែនឹងដែលមាន logo ខ្ញុំនេះជាកៅអីផ្លូវការគេហៅអាសនៈបាទអាសនៈរបស់លោកអភិបាលជាលើកទី1ដែលអង្គុយក៏រំភើបដែរបានដូចជានឹកអាសនៈលោកអភិបាលមិនមែននឹកអាសនៈជាកៅអីទេយើងមិននឹកប៉ុន្តែអត្តន័យនៃកៅអីនេះដោយសារខ្ញុំរំលឹកអាសនៈវិហារតាមពិតកន្លែងនេះម្យ៉ាងអាសនៈវិហារដែលលោកអភិបាលយកដើម្បីអប់រំដើម្បីណែនាំឲ្យភូមិភាគភ្នំពេញរីកចម្រើននៅក្នុងការសហការគ្នាឯកភាពគ្នាដោយសារនៅក្នុងព្រះសាគមអត់មានគណៈបព្វប្រចាំនៅក្នុងព្រះសាគមមានតែបងប្អូនដែលគិតខំតស៊ូសហការគ្នាតាមសមត្ថភាពប៉ុន្តែអស់ពីសមត្ថភាពដូច្នេះអាសនៈនេះជាកន្លែងដែលលោកអភិបាលអប់រំណែនាំដូច្នេះថ្ងៃនេះខ្ញុំហ៊ានទេសនាយូរបន្តិចដោយសាររកឃើញអាសនៈខ្ញុំហើយដូច្នេះខ្ញុំសូមជម្ពរដល់បងប្អូនទាំងអស់អរគុណលោកឪពុកនិងគណៈកម្មការដែលបានរៀបចំអភិវឌ្ឍជាកុំឲ្យយើងយល់ច្រឡំសម្រាប់ដែលមើលយើងមាន1កន្ទេល2កន្ទេល3កន្ទេល4កន្ទេល5កន្ទេល6កន្ទេលលើកន្ទេលមួយកន្ទេលទី1បាន2នាក់កន្ទេលទី2បាន1នាក់កន្ទេលទី3ទំនេរអត់មានមនុស្សកន្ទេលទី4លោកតាម្នាក់កូនក្មេងម្នាក់កូនក្មេងកន្ទេលទី5យាយម្នាក់កូនក្មេង2នាក់និងកន្ទេលទី6កូនក្មេង2នាក់នឹងក្រោយមកយើងចូលនៅក្នុងមីក្រូដោយសារក្រុមជំរៀងមកជួយច្រៀងខ្លះប៉ុន្តែមានមីក្រូ1 2 3 4បាទ
នឹងមានមីក្រូផ្ទាល់នឹង organ ទៀតដូចជាមានអារម្មណ៍ថាមានមហាក្រុមជំរៀងរាប់ពាន់នាក់ប៉ុន្តែតាមពិតគ្នាតិចប៉ុន្តែដោយសារមានមីក្រូច្រើនវិហារអត់មានមនុស្សដូចជាសំឡេងតណាតណីមានអារម្មណ៍ថាមនុស្សដូចជាច្រើនមែនទែនពេលវិហារយើងពេញរាល់អាទិត្យលោកឪពុកមានប៉ុន្មានពីមុន500 600នាក់700នាក់ឥឡូវនេះយើងមាន10នាក់ជាងតែប៉ុណ្្នឹងបាទតែវិហារយើងមានសំឡេងខ្ទាស់តណាតណីដោយសារអត់មានមនុស្សដើម្បីបិទសំឡេងដូចរាល់អាទិត្យបាទដូចជាបងប្អូនដែលយល់ច្រឡំកុំយល់ច្រឡំយើងធ្វើស្របតាមច្បាប់ចានិតបាទអរគុណ